លោករស្មីត្រូវទស្សនកិច្ចជនជាទីគោរពនៃចការជួបនៅកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដែលសហការផលិតដោយអង្គការ នៅក្នុងនេះគេអាចដឹងបានថាសង្គមស៊ីវិលមិនមែនទើបតែមានកំណត់ជាអង្គការនានានោះទេ សេវាកម្មទូរស័ព្ទក្នុងភូមិនេះទទួលបានការស្វាគមន៍ពីអ្នកប្រើប្រាស់ដែលទេដូច្នេះសូមអញ្ជើញតាមដានទស្សនាជុំរកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍នេះគឺនិយាយអំពីសេវាកម្មទូរស័ព្ទក្នុងភូមិ គោលដៅរបស់កម្មវិធីគឺធ្វើការជាមួយវិស័យឯកជននិងគាំទ្រវិនិយោគរបស់ពួកគេសម្ដៅទៅរកទីផ្សាររកផលចំណូលទាបច្រើននៅជនបទគោលគំនិតរួមនៃកម្មវិធីគឺតាក់ទងទៅនឹងពាណិជ្ជកម្មនិងបង្កើតឱកាសសម្រាប់ប្រជាពលរដ្ឋក្រីក្រទទួលបានសេវាល្អនិងគ្រប់គ្រាន់ការបង្កើតសេវាកម្មទូរស័ព្ទក្នុងភូមិនេះ ក៏ជាការបង្កើនមុខរបរថ្មីមួយដែរសម្រាប់ប្រជាពលរដ្ឋដែលជាប្រតិបត្តិករនៅតំបន់ជនបទដោយក្នុងនោះពួកគាត់ទទួលបាននូវការបញ្ចុះតម្លៃពីដៃគូរកស៊ីរបស់ក្រុមហ៊ុនដើម្បីធ្វើយ៉ាងណាឲ្យពួកគាត់រកបានចំណូលសម្រាប់គ្រប់គ្រងជីវភាពគ្រួសារតាំងពីខ្ញុំដាក់នឹងមកវាបានកាក់កបទៅមុខដែរទាំងខ្ញុំលក់ចំនឹងនឹងដែរចាថាបានប្រាក់ចំណេញហើយយើងអាចថាគ្រប់គ្រងក្នុងគ្រួសារបាន មកថ្ងៃចុងការបានមកមើលនេះដែរសម្រាប់ក្រុមហ៊ុនឯកជនដែលជាដៃគូនៅក្នុងសេវាកម្មទូរស័ព្ទក្នុងភូមិនេះក៏បានទទួលផលប្រយោជន៍ផ្សេងៗគ្នាពីគម្រោងនេះសម្រាប់ការរកស៊ីរបស់ខ្លួនផងដែរក្រុមហ៊ុនរបស់ខ្ញុំនេះធ្វើយ៉ាងម៉េចភ្ជាប់ទំនាក់ទំនងឲ្យពីជនបទមកវិញឲ្យគាត់មានព័ត៌មានគ្រប់គ្រាន់ចែករំលែកអាចទំនាក់ទំនងគ្នាបាន បើអញ្ចឹងហើយធ្វើឲ្យការផ្លាស់ប្ដូរជីវភាពគាត់វាឡើងពីក្រោមមកវិញបាទហើយទីមួយទៀតបាត់មិនមែនតែជនបទហ្នឹងគាត់មានលុយតិចតួចប៉ុន្តែច្រើនអញ្ចឹងទីផ្សារពួកខ្ញុំអាចចេញបានច្រើនអញ្ចឹងការចំណេញតិចតួចប៉ុន្តែផ្សំគ្នាទៅឃើញថាអាចទ្រទ្រង់បានច្រើនក្នុងពេលអនាគតសម្រាប់MK វិញក៏មានការងាយស្រួលជាងមុនព្រោះថាបើគាត់មានទូរស័ព្ទ
cọt chong đã sẵn sàng pra rồi cọt chong xây pra đầm bay pra pra nông một bộ xem xét cọt ai chạy trong tam giác thu sắp đầm bên nông cùng sạp đó xa các khóa sơ và cam nơi nông phúm bởi chí chôn đại minh ca chăm bạch nông ca thua tùm lợi tùm nông trở bằng không chân thua đồng nào từ cản ti bởi chung chôn đang nơi chân ngay đầm bay thu sắp đòi khát bóng tăng phí vi liên nâng thả vi ca sơ rạp ca thua đồng nào tiết phong khát phí vi liên là chương thua đồng nào tới chung cao với anh mình rột dôn ấy tới chương thua đồng nào đại con với chương phí vi liên bà ca muốn phê nhóm rô tay ấy từ chùm nài phê chích mà tàu từ tê nâu phông skôn đó phê ở lâu miền ca ấy chạp bách rưu ca nghi ấy phê dục miền rương ấy nhóm ai tê nâu tì nít bàn nghi sửu quát phông bản đăng ông phí đâm lại tùm ninh bất bà cót nơi lớn thịp xá hai phụ quát lúc là tập hôl ở rô bọc luôn tam tay đâm lại đã lướt lang ở rô bọc chung môn cơn đào tác và nọc ca môn chọn đăng đâm lại ấy phụ bà chả chọn đăng tầm nền ấy tôi là dương tự xua rồi gặp nhà cả đá tam mà tàu đục ấy chăng tự xua tới bàn mồi cái phẹp ở lại nắng dương gọi là tay xua mỗi mồi phẹp đầm lầy tam nắng dương ạch đăng phim phim ca về muốn mỗi dương lụa chuột dương cầm ba dây cố dây bường chuột chuột đó dương tơ nước toàn tơ tiệt vậy à lấy cái nát té bị phẹp tu sáp lấy ơi nó lấy cô cũng chưa qua chân té thà lấy pina tôi thà không muốn tôi cai chuột té tới តាមរយៈសកម្មភាពរបស់ទូរស័ព្ទក្នុងភូមិនេះទាំងអង្គការជាតិសិនអង្គការ UNDP ក្រុមហ៊ុនទូរស័ព្ទក្នុងភូមិនិងដៃគូផ្សេងទៀតយល់ឃើញថានេះជាការរួមចំណែកមួយនៅក្នុងការកាត់បន្ថយភាពក្រីក្រខ្ញុំមានជំនឿយ៉ាងមុតមាំថាគំនិតផ្ដួចផ្ដើមគម្រោងទូរស័ព្ទក្នុងភូមិ នេះនឹងចូលរួមវិភាគទានដល់ការកាត់បន្ថយភាពក្រីក្រតាមរយៈបង្កើតឲ្យមានសេវាទំនាក់ទំនងនៅជនបទឲ្យមានការងារធ្វើសម្រាប់ប្រតិបត្តិការនៅក្នុងភូមិដោយទទួលបានប្រាក់ចំណូលជួយចែករំលែកព័ត៌មាននិងទំនាក់ទំនងដៃគូពាណិជ្ជកម្មផ្សេងៗជាមួយប្រជាជននៅជនបទ ដោយសារជីវភាពមានការលំបាកប្រជាពលរដ្ឋនៅជនបទហាក់ដូចជាមានការត្អូញត្អែរចំពោះតម្លៃនៃការប្រើប្រាស់ទូរស័ព្ទព្រោះមូលនិធិថ្លែងដល់5រៀលឯណោះនិងបានធ្វើសំណុំពរថាតម្លៃជាសេវាតម្លៃជាតីនឹងចង់ទៀតឲ្យទម្លាក់ថ្លៃអីទៅទៅព្រោះប្រជាជននៅតាមជនបទវាអត់វាអត់មិនសូវមានទេចាកាលណាមានប្រព័ន្ធពីពលនឹងបើចង់តែតកូនយូរទៅវាខ្វះ ចាអញ្ចឹងបានឲ្យចង់ឲ្យទម្លាក់បន្តិចទៅឲ្យប្រជាជននឹងឲ្យបានស្រួលផងចំពោះការតូចតានេះភាគីខាងក្រុមហ៊ុនបានឲ្យដឹងថាក្រុមហ៊ុននឹងធ្វើការពិចារណាដល់ពិភាក្សាជាមួយដៃគូដើម្បីធ្វើយ៉ាងណាឆ្លើយតបទៅតាមសំណុំពររបស់ប្រជាពលរដ្ឋតាមការឲ្យដឹងពីក្រុមហ៊ុនទូរស័ព្ទក្នុងភូមិចាប់ពីខែតុលានេះទៅក្រុមហ៊ុននឹងពង្រីកសេវាកម្មទូរស័ព្ទក្នុងភូមិនេះ ឲ្យបានចំនួន600,000នឹងបង្កើតបណ្ដាញនេះឲ្យបាននៅក្នុងភូមិចំនួនជាង10,000ភូមិនៅទូទាំងប្រទេសនាឆ្នាំ2012ជាបន្តទៅនេះខ្ញុំសូមក្រុមអញ្ជើញលោកអ្នកតាមបានទស្សនាកិច្ចសន្ទនារបស់លោកស្រីនធុជាមួយភ្ញៀវក្រុមយុវជននៅក្នុងថ្ងៃនេះនៅឯស្រីយុវីម្ដងតាមបានទស្សនាជាមួយកម្មវិធីដូចតទៅអរគុណលោកឃឹមវុធី លោកលោកស្រីអ្នកនាងកញ្ញាទូទាំងស្នេហ៍កញ្ញិនជាទីគោរពតាំងតែពីយូរលង់ណាស់មកហើយខ្មែរយើងមានប្រពៃណីល្អតាមរយៈការធ្វើទៀនការផ្ដល់ជីវភាពកទៀនជាដើមហើយសពថ្ងៃនេះយើងចង់តែលើនៅពាក្យថាសង្គមស៊ីវិលគឺសំដៅទៅលើការជួយគ្នាទៅវិញទៅមកក្នុងសង្គមក៏ប៉ុន្តែភាគច្រើនមានការយល់ច្រឡំចំពោះពាក្យនេះដោយយល់ថាជាអង្គការផ្សេងៗទៅវិញតើសង្គមស៊ីវិលជាអ្វីចំណុចក្នុងថ្ងៃនេះយើងខ្ញុំបានអញ្ជើញ លោកភេងហនជាអ្នកគ្រប់គ្រងកម្មវិធីអប់រំសិទ្ធិមនុស្សនៃអង្គការលីកាដូមកបកស្រាយជូនលោកអ្នកនាងជំរាបសួរសូមចាសសុខសប្បាយជាទេលោកបាទសុខទុក្ខធម្មតាមុននឹងចាប់ផ្ដើមពិភាក្សានេះខ្ញុំសូមជម្រាបជូនទូទាំងនិកជនអំពីអធិន័យនៃសង្គមស៊ីវិលនៅក្នុងប្រទេសខ្មែរយើងចាសង្គមស៊ីវិលគឺមានន័យថាគឺជាសង្គមដែលស្ថិតនៅចន្លោះរវាងគ្រួសារហើយនិងរដ្ឋបានន័យថាមិនមែនបុគ្គល មិនមែនគ្រួសារហើយក៏មិនមែនជារដ្ឋដែរអញ្ចឹងមនុស្សដែលនៅក្នុងចន្លោះហ្នឹងអាចចាត់ទុកថាជាសង្គមស៊ីវិលអញ្ចឹងនៅក្នុងសង្គមបច្ចុប្បន្ននៅក្នុងប្រទេសមួយ
Krup bất tích cái tay cầm nó tha nơi không bất tích mũi cái tay bàn chai chia sang cùng bay chai chị bay phân này anh nhớ thật chai chị bay phân này cứ miền phân này xa thiệt nặng phân này xa thiệt nặng nó cứ sầm đáy từ nửa rọt từ nửa phân nặng nghe bỏ rọt tháp bị bà tăng bị nư là hốt đó cao mà nó cái hai thật phân này xa xa thiệt nặng phân này tí bí cứ chỉ phân này ai cái chuẩn phân này ai cái chuẩn đôi tha chia bộ côn chia phân chia co chia nhận lụa đô xa chi vật cam khna tôi khna thông ấy chẳng tới anh cái hai tha chia phân này ai cái chuẩn hay đó là phân này tí bấy nếu không sừng cúm cái hai phân này sừng cúm sì vờ chẳng phân này sừng cúm sì vờ được trong chấm đẹp chuẩn khẳng lưu mà chẳng cứ tha miền sạc cam mà phep rùm khnía chui khnía từ vinh từ mốc chạy đồng lấy phao với giáo từ vinh từ mốc tẹt tàu nằm côn đầm lái này hai cứ chia ăn từ nay sầm khăn rồi bỏ sầm cúm sì vờ mà chắc sẽ phải nói cún đợt bây tụt test này cái chân chụp căn từ chấm tiến sang cúm sì vờ miền này thả cứ chia cho rùm rồi bỏ bớt chia chốn nơi nông sạc cam mà phep sang cúm sì vờ có bán cho rùm sạc cá chia bùi rì rót tháp hiba campuchia rùm nâng ong cá chiết ong trà chiết nông cá áp hiba sang cúm chiết ao rít phớt pi sang kềm រួចផុតពីភាពក្រីក្រជាដើមលោកលាត់គីប្រធានផ្នែកតស៊ូមតិរបស់សមាគមការពារសិទ្ធិមនុស្សនិងអភិវឌ្ឍនៅកម្ពុជាបានបានដឹងថាសព្វថ្ងៃនេះការចូលរួមរបស់ប្រជាជននៅតាមសហគមន៍ជនបទនៅមានកម្រិតនៅឡើយយើងមានសកម្មភាពផ្សេងៗគ្នាច្រើនដែលសង្គមស៊ីវិលខ្លះធ្វើការទៅលើបញ្ហាវិស័យអភិវឌ្ឍហើយសង្គមស៊ីវិលខ្លះធ្វើការទៅលើបញ្ហាវិស័យអេនទីនហើយនឹងសង្គមស៊ីវិលខ្លះធ្វើការទៅលើបញ្ហាវិស័យសិទ្ធិមនុស្សអញ្ញាធម៌មានសមត្ថកិច្ចនៅថ្នាក់ឃុំនេះគាត់កម្រិតនៅក្នុងការទទួលយកអំពីសកម្មភាពសហគមន៍ឬមួយក៏ការចូលរួមជាមួយនឹងសហគមន៍ឬមួយក៏ការបើកឱកាសឲ្យសហគមន៍បានចូលរួមពិភាក្សាទៅលើបញ្ហាផែនការអភិវឌ្ឍបញ្ហាអីផ្សេងៗ មិនទាន់បានទទួលទលីនៅឡើយទេនៅកម្ពុជាមានអង្គការក្នុងស្រុកចំនួនជាង2000និងអង្គការអន្តរជាតិចំនួន300កៅសិបប្រាំពីរអង្គការបានចូលរួមជួយប្រទេសកម្ពុជាតាមរយៈសកម្មភាពនានាអង្គការរដ្ឋាបានទទួលជំនួយពីប្រជាជនអាមេរិកបានជួយអភិវឌ្ឍផ្នែកសុខភាពប្រជាជននៅជនបទ គម្រោងមួយក្នុងចំណោមគម្រោងដទៃគឺកម្មវិធីធានារ៉ាប់រងសុខភាពប្រជាជន គោលបំណងរបស់គម្រោងនេះគឺចង់ឲ្យប្រជាជនក្នុងសហគមន៍ចូលរួមក្នុងកម្មវិធីដើម្បីឲ្យសេវាព្យាបាលមានប្រសិទ្ធភាពនៅមណ្ឌលសុខភាពតាសាសក្នុងស្រុកក្រវ៉ាញខេត្តពោធិ៍សាត់ត្រូវបានគេអនុវត្តសាកល្បងមុនគេទោះបីប្រជាជនមួយចំនួនមិនទាន់ចាប់អារម្មណ៍ពីគម្រោងនេះមែនតែវាមានសារៈប្រយោជន៍ខ្លាំងដល់ប្រជាជនជាពិសេសនៅតាមជនបទដែលជាសម្បូរទៅដោយប្រជាជនក្រីក្រហ្នឹង គឺដើម្បីចូលរួមកាត់បន្ថយការចំណាយលុយកាក់ដោយឥតរៀងទុកពាក្យតងទៅនឹងការថែទាំជំងឺរបស់គាត់លោកស្រីនូសំផោះប្រជាពលរដ្ឋនៅភូមិកោះស្វាយស្រុកក្រវ៉ាញបានចូលរួមក្នុងកម្មវិធីនេះរួមនឹងសមាជិកគ្រួសារទាំងអស់ពីព្រោះកម្មវិធីជួយថែទាំសុខភាពឲ្យប្រសើរជាងពីពេលមុនជាពិសេសពេលមានជំងឺម្ដងម្ដងងាយស្រួលទៅព្យាបាលនៅមណ្ឌលសុខភាព នៅតំបន់នេះបើមិនមានការចូលរួមពីកម្មវិធីនេះទេសេវាថែទាំសុខភាពរបស់ប្រជាជនមិនអាចដំណើរការទៅបានល្អឡើយឯនៅពេលដែលខ្ញុំបានទិញសភើនឹងទៅខ្ញុំមិនមានថាវិការមែនតែអ្នកដែលធ្វើការងារហ្នឹងគាត់នឹងបងឲ្យចំនួនទាន់ពេលវេលាពេលដែលខ្ញុំទៅដល់ភ្លាមរីឯនៅក្នុងសង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញរាជធានីភ្នំពេញមានការចូលរួមពីប្រជាពលរដ្ឋ ក្នុងការចំណាយធនធានផ្ទាល់ខ្លួនដោយប្រជាពលរដ្ឋពាក់កណ្ដាលរដ្ឋពាក់កណ្ដាលក្នុងការសាងសង់និងជួសជុលផ្លូវក្នុងសង្កាត់នេះបានចំនួន14ខ្សែរួចមកហើយលោកស្រីបុតធីតាចៅសង្កាត់បានបានដឹងថានេះជាទង្វើស្ម័គ្រចិត្តរបស់ប្រជាពលរដ្ឋមិនមានការបង្ខិតបង្ខំនោះទេការចូលរួមរបស់ប្រជាពលរដ្ឋនេះជាការចូលរួមមួយដ៏ធំធេងណាស់ មូលដ្ឋាននីមួយៗកាលណាយើងធ្វើអ្វីក៏ដោយកាលណាមិនបានចូលរួមពីប្រជាពលរដ្ឋយើងធ្វើបានក៏ប៉ុន្តែបានដោយការលំបាកដោយមិនបានដោយរលូនទេតែបើប្រជាពលរដ្ឋក៏ចូលរួមជាមួយយើងវិញធ្វើបានដោយងាយស្រួលហើយមានការចូលរួមទាំងថែទាំទៀតដោយឡែកលោកលាត់គី
nâng bát bình chạy bí tù nửa tì rô bọc này sẵn cùng xì vớt nông ca chô rùm chì mùi rích rọt thà phì bà tiệt hạ. Bờ rích rọt thà phì bà khóa chẳng lọ rư có một màn phư tà lực tà vầy mùi dương tàng tà dục bánh hà tạc ọt nô mà rùm khní sạc xa rùm khní vi phía rùm khní vật đo là nụ xa đậm bầy xa nà xông ở rích rọt thà phì bà mì tà prang prang tàng ọt nô từ lưu chúng nội tượng ổn nụ đề về chiếc đồng rời cả chiếc sở đai nơi khả năng ở sân cùng Campuchia chiếc xét cư chiếc đồng rời cả trăm bách rồi bỏ của chiếc vật này Campuchia bao dương. Cả châu rùm bí bởi chiếc chân mà hạ chuẩn ông ca nì ní rùm nâng sân cùng xì vật có chiếc này mối khả năng ca chui chùm rừng ở Campuchia xâm rạch bán nơi khán ca áp vật xa hạ sơ vật. នៅក្នុងបទយកម្មបាញ់មីនេះយើងឃើញថាអង្គការការរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាយើងដែលធ្វើការងារសង្គមស៊ីវិលមានដល់ទៅជាង2000អង្គការចឹងនេះគឺជាចំនួនដ៏ច្រើនលើសលុបតើចំនួននេះអាចធ្វើឲ្យសង្គមស៊ីវិលខ្មែរគ្មានសកម្មភាពដែរឬទេបាននេះថារបស់អ្វីគេធ្វើអស់យើងអត់មានធ្វើចំនួនរាប់ពាន់ជាង1000ឬ2000សង្គមស៊ីវិលសប្តាហ៍នេះ យើងឃើញថាក៏មានអង្គការមួយចំនួនដែរដែលគាត់បង្កើតឡើងសម្រាប់តែរកផលប្រយោជន៍ផ្ទាល់ខ្លួនសម្រាប់លៀបសការៈផ្ទាល់ខ្លួនតែប៉ុណ្ណោះមិនសូវមានសកម្មភាពអីហ្នឹងក៏មានដែរហើយមានអង្គការសង្គមស៊ីវិលមួយចំនួនទៀតហ្នឹងគឺថាមិនមានតម្លាភាពដែរក្នុងការចាយវាយអីឬក៏មានមួយចំនួនទៀតហ្នឹងឈរបោកប្រជាប្រដ្ឋទៅទៀតបង្កើតឡើងមកហើយដោយថា រកថារកការងារអីឲ្យប្រជាពលរដ្ឋធ្វើក៏ប៉ុន្តែយកលុយគេទៅបាត់ប៉ុន្តែបើយើងតាមយើងគិតមើលទៅកន្លងមកនេះអង្គការដែលធ្វើអញ្ចឹងគឺថាមានការបាត់ការគ្រប់គ្រងពីប្រជាពលរដ្ឋយើងហើយច្បាស់ជាឈានទៅរំលែកខ្លួនឯងចំពោះអង្គការមួយចំនួនដែលធ្វើមិនមានលុយហើយធ្វើកម្មវិធីអត់ចំហើយយកលុយរបស់គេទៅធ្វើអ្វីផ្ដេសផ្ដាសអាហ្នឹងក៏មានយ៉ាងដែរ ប៉ុន្តែក៏យើងមិនភ្លេចថាមានសង្គមស៊ីវិលមួយចំនួនធំដែលគេខំប្រឹងប្រែងធ្វើការសកម្មភាពទៅតាមអ្វីដែលប្រជាពលរដ្ឋយើងចង់បានសព្វថ្ងៃក្នុងការជួយរំលែកបន្ទុករបស់រដ្ឋាភិបាលចាចំពោះសង្គមស៊ីវិលឲ្យច្រើនសន្ធឹកសន្ធាប់អង្គការសង្គមស៊ីវិលឲ្យកើតឡើងនេះតើវាធ្វើឲ្យអសកម្មដល់សង្គមស៊ីវិលខ្មែរយើងដែរឬទេដូចជាការជួយគ្នារបស់ប្រជាពលរដ្ឋយើងដែលពីដើមមានពីមុនមកអញ្ចឹងខ្ញុំគិតថាវាមិនធ
tế phù sập ngay nít sẽ lấy phép nông cao bao chùm hó ở bên chia bờ rót nâng cứ tháp bằng cao chia xã cung chia xã mà cung bằng cao đang chia tràn nè chui thì từ vinh từ mau cứ tháp có miền tràn này hai mình bắt qua lấy thế anh ấy về chia tập chất bao bên chia bờ rót mà dễ để lọt tầm miền tăng bị này dù gì nào mà hỏi bà chai nước không bận nhau cả bạn mình đi có hạn đôi chị bằng hai khi thả tham ái dương miền cùng đất sông cùng xin vừa rồi để hỏi ti họ chạy đây đôi chị cả có sang pleth nào chứ rót chân bẹ đá lại bên chia bờ rót còn bàn rùm khi chân bẹ cả có một tay cùng đất đi ông ca bảo tên mùi chùm luôn kỳ hạn đội chìa mình tự score chẳng ta lúc anh bịp thiệp tích tích là ông phí xung cung xì vật khám ai nâng xung cung xì vật bảo tên sau ngày này dương khinh thật chất là nà xạ cung cầm bông tay miền sập hiệp miền sạc mập hiệp căn tay là ô láng đòi bà chìa bà rốt chết chôn cọp nếu bằng cao chìa xạ cung chẳng còn miền là tập hiệp còn miền bờ sân thì còn miền là tập hiệp còn ai thừa với ba thằng ốc còn ai chui ca bia đội chìa sau một tập hợp nền nhiệt bao rót thập bị ba để thưa đối với sân cung sư vơ để chui đối với sả riêng hay bậc pleth nó quạt ai chui thay ra xa quạt ai thưa pleth nó tiếp bờ sân để quạt xạ cá kia bàn trong cất thản chẳng chỉ tua sân nã hay để thắng mình tự tua score tiếp cầm nứt bao chia bờ rót quạt miền cầm nứt chui rùm đam bên tháp ná sang sòng pleth được thưa sai sinh tiết và nâng tua sân nã nhóm hạ đối với mình chỉ vô sờ của thà ao tâm miền cầm nứt bấm mồm đom khné, chọn cầm khné, hay thưa vậy mua chỉ pha bây giờ rùm khné, anh nâng cái chặt châu nông chờ là nơi sừng cung sivil. Chắc chụp bút sừng cung sivil bảo thế, nội dương được chưa? Đã được mới có coffee chưa? Chặt bút hơn nữa nhưng mà được chỉ mình chỉ bàn luật bàn đá, bàn tay cầm đất nơi sừng cung sivil bảo thế, cứ tha cái chọn ở dương thưa vậy bắt đầu chom chom. Hay chỉ bàn tay tự tiện nít sừng trên lốp, nâng tung test nước chân test na bắt giờ cao bao dương chỉ bàn tay tiện, để xây ampi sạc mà phi bật bao ông ca du viện đó ra, nơi không ca nghe sừng cung sivil để sừng trên. Miền Krom dục chân smart chất cả các bạn cơ hòm Campuchia, chấm nôn 80 nét, một phi vịt chi lại khăn ông rít tình hình phần bình. Bạn chọc chối ọp rũm nâng xâm rô cả thua chả ra chó nơi riêng rõ tháng ạ tích, nơi 8 bản đá phương stop xâm khăn mùi chùm nôn khăn ông tì krong.
សកម្មភាពនេះចង់បង្ហាញពីស្មារតីជួយគ្នាទៅវិញទៅមកក្នុងនាមបែបសង្គមស៊ីវិលមួយក៏ប៉ុន្តែក្រុមយុវជនទាំងនេះនៅបានទទួលការស្ដីបន្ទោសពីប្រជាពលរដ្ឋមួយចំនួនដែលមិនទាន់យល់ពីបញ្ហានៃការចូលរួមតាមបែបសង្គមស៊ីវិលនោះទេបាននិយាយនេះខ្ញុំស្ម័គ្រចិត្តចូលរួមក្នុងការអប់រំផ្នែកចរាចរណ៍របស់ការបាត់បង់កម្ពុជាព្រោះថាសប្ដាហ៍ថ្ងៃហ្នឹងខ្ញុំឃើញចរាចរណ៍នៅប្រទេសកម្ពុជាហ្នឹងមានការស្ទះច្រើនដែលបណ្ដាលជាមូលហេតុដែលធ្វើឲ្យខ្ញុំហ្នឹងស្ម័គ្រចិត្តដើម្បីអប់រំពួកគាត់ហ្នឹងកុំឲ្យមានការស្ទះចរាចរណ៍ច្រើនហើយបើសិនមកមានការពេលខ្លះវាអាចមានគ្រោះថ្នាក់ទៀតផងក្នុងសកម្មភាពអប់រំនេះដែរក៏វាមានលក្ខណៈមួយចំនួនដែលថាត្រូវពួកខ្ញុំនេះពួកខ្ញុំណាត្រូវទទួលរងនៅវាសម្ដីមួយចំនួនដែលវាមិនគប្បីពីប្រជាពលរដ្ឋប៉ុន្តែយ៉ាងណាក៏ដែរដើម្បីសម្រេចគោលដៅរបស់កម្មវិធីយើងពួកខ្ញុំធ្វើយ៉ាងណាគឺត្រូវអត់ធ្មត់ដើម្បីឲ្យសម្រេចកម្មវិធីនេះក្នុងស្មារតីជួយគ្នាបែបនេះដែរក៏នៅមានអ្នកមានទ្រព្យធនមួយចំនួនបានបរិច្ចាគទ្រព្យធនផ្ទាល់ខ្លួនមួយផ្នែកផ្ដល់ដល់អង្គការយុវតារាកម្ពុជាដើម្បីឲ្យក្រុមអ្នកស្ម័គ្រចិត្តរបស់អង្គការនេះអាចមានលទ្ធភាពបានចុះជួយដល់សហគមន៍ប្រជាពលរដ្ឋនៅតាមទីជនបទនានាលោកសម្បត្តិការណានិងកញ្ញាគំរស្មីជាអ្នកស្ម័គ្រចិត្តរបស់អង្គការយុវតារាកម្ពុជាបានចុះជួយដល់សហគមន៍ប្រជាជននៅក្នុងឃុំចោស្រុកពោរាក់ទៅខេត្តកំពង់ចាមរយៈពេល1ឆ្នាំការងារស្ម័គ្រចិត្តរបស់ខ្ញុំគឺមានតម្លៃតិចតួចណាសម្រាប់ខ្ញុំដែលខ្ញុំមិនទាន់បានចុះសហគមន៍ដល់ពេលដែលខ្ញុំចុះសហគមន៍ផ្ទាល់ខ្ញុំគិតថាវាមានតម្លៃធំធេងហួសអ្វីដែលអាចខ្ញុំមិនអាចវាស់ស្ទង់បានខ្ញុំជួយប្រជាពលរដ្ឋក្នុងសហគមន៍ខ្ញុំជួយក្មេងៗដែលបបងការសិក្សាអាចចូលរៀនបានហើយខ្ញុំជួយក្មេងៗដែលមិនធ្លាប់អានសៀវភៅសោះបែរមកកាន់សៀវភៅអានឡើងវិញខ្ញុំជួយប្រជាពលរដ្ឋដែលធ្លាប់មានអំពើហិង្សាមកបំបត្តិខ្លាយជាគ្មានអំពើហិង្សាខ្ញុំជួយបញ្ហាចំណាក់ស្រុកដែលមុនធ្លាប់មានបញ្ហាចំណាក់ស្រុកច្រើនឥឡូវក៏ប្រែជាធ្វើចំណាក់ស្រុកដែរប៉ុន្តែធ្វើចំណាក់ស្រុកដោយសុវត្ថិភាពឈៀងស្រីរតន៍ក្រោយពីទទួលបានចំណេះខ្លះៗពីអ្នកស្ម័គ្រចិត្តក៏បានបង្រៀនបន្តដល់សិស្សតូចៗនៅក្នុងភូមិរបស់គេខ្ញុំអាចក្រេបជញ្ជក់ពីចំណេះវិជ្ជាខាងអ្នកគ្រូស្ម័គ្រចិត្តពីអង្គការយុវតារាហើយចំណេះដែលខ្ញុំចេះទាំងភាសាអង់គ្លេសភាសាខ្មែរថាពួកខ្ញុំយកទៅបង្រៀនពួកក្មេងៗដែរគ្នាគ្មានសមត្ថភាពទិញកង់ឬអ្វីជិះទៅរៀនសាលាឆ្ងាយហើយពួកគេក៏បញ្ចប់ការសិក្សាហើយអ្នកដែលបញ្ចប់ការសិក្សាគឺថាមានជីវភាពក្រីក្រហើយក្នុងការរស់នៅរបស់គេគឺថាលំបាកតោកយ៉ាងហើយពួកគេពិបាកក្នុងការរៀនសិក្សាពួកគេក៏ឈប់ខ្ញុំគាត់ថាពិនិត្យមើលជាក់ស្ដែងដោយមានសិស្សខ្លះមិនទាន់អាចចូលមកគ្រប់គ្រាន់ 100% ទេបាទគឺនៅខ្លះនៅខ្លះយ៉ាងម៉េចដោយផ្អែកទៅតាមទី1ជីវភាពរបស់គាត់របស់ពងដៃរបស់ក្មេងហ្នឹងគាត់ក្រីក្របាទគាត់ក្រីក្រទៅយើងគាត់សុខចិត្តបោះបង់ចោលសាលាហ្នឹងទៅរកប្រាក់ចំណូលដល់ពងដៃបាទកញ្ញាគំរស្មីបានផ្ដើមឲ្យមានបណ្ណាល័យមួយកន្លែងដែលបានតាក់ទាញកុមារនិងប្រជាជននៅក្នុងភូមិឲ្យចូលមកអានសៀវភៅបានច្រើនដែលកន្លងមកតំបន់នេះពុំធ្លាប់មានបណ្ណាល័យនោះទេក្រោយពីមានបណ្ណាល័យសហគមន៍ទៅគឺបង្កើនការអានរបស់គាត់បានច្រើនហើយគាត់អត់សូវមានពេលទំនេរច្រើនទេគាត់ខ្ចីសៀវភៅយកអាននៅផ្ទះហើយពេលទំនេរគាត់ចេញពីសាលាមកឆ្លៀតម៉ោងចេញលេងអីគឺគាត់ចូលមកអានសៀវភៅហើយឃើញថាការអានរបស់គាត់នឹងគឺកើនឡើងគាត់អាចអានដាច់បានច្រើនជាងមុនណាលោកស្រីខាត់ធរីនទីប្រឹក្សាផ្នែកទំនាក់ទំនងនិងគោលនយោបាយរបស់អង្គការយុវតារាកម្ពុជាបានឲ្យដឹងថាអង្គការបានជួយដល់សហគមន៍ប្រជាជនតាមរយៈអ្នកស្ម័គ្រចិត្តដែលមានចំនួនទាំងអស់60នាក់អ្នកស្ម័គ្រចិត្តទាំងនេះគេមានបទពិសោធន៍និងសមត្ថភាពគ្រប់គ្រាន់ដែលអាចក្លាយទៅជាអ្នកដឹកនាំបាននៅថ្ងៃអនាគតអង្គការយុវតារាកម្ពុជាបានទទួលថវិកាពីប្រភពផ្សេងគ្នាមួយផ្នែកពីម្ចាស់ជំនួយក្រុមហ៊ុនពីវិស័យឯកជនពីអំណោយបុគ្គលពីសកម្មភាពបង្កើនមូលនិធិនិងពីចំណូលផ្សេងផ្សេងដោយកម្ពុជាកំពុងអភិវឌ្ឍដូចនេះរដ្ឋត្រូវការជំនួយឧបត្ថម្ភពីអ្នកមានទ្រព្យធននានាដើម្បីឲ្យដំណើរការសកម្មភាពក្នុងការអភិវឌ្ឍសហគមន៍ប្រជាជននៅជនបទដំណើរការទៅមុខការចូលរួមជួយឧបត្ថម្ភពីសប្បុរសជនចំពោះកម្មវិធីនេះ
ដែលខុសប្លែកពីអ្នកមានមួយចំនួនផ្សេងទៀតគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនចំពោះការចូលរួមរបស់សប្បុរសជននេះក៏ជាជំនួយស្មារតីដល់ក្រុមអ្នកស្ម័គ្រចិត្តនិងប្រជាជនក្នុងសហគមន៍ក្នុងការជួយជំរុញដល់ផ្នែកសង្គមស៊ីវិលនៅកម្ពុជាសម្រាប់ថ្ងៃអនាគត តាមការបង្ហាញនៅក្នុងបទយកានិងតាមប្រសាសន៍បកស្រាយជាបន្តបន្តរបស់លោកយើងឃើញថាខ្មែរយើងមានគំនិតសង្គមស៊ីវិលយូរមកហើយមិនមែនជាគំនិតថ្មីទេចានិយាយខ្ញុំសូមបញ្ជាក់លោកជួយប្រៀបធៀបបន្តិចពីសង្គមស៊ីវិលកាលពីចំនួនមុនៗនិងសង្គមស៊ីវិលពេលបច្ចុប្បន្នរបស់ខ្មែរយើងតែមានភាពខុសគ្នាយ៉ាងណាដែរទេយើងនិយាយពីចំនួនមុនគឺថាខ្ញុំមិនបានធ្វើការស្រាវជ្រាវអីច្រើនទេប៉ុន្តែគិត ចាប់តាំងពីខ្ញុំដឹងក្តីមកខ្ញុំកើតតាន់សម័យសង្គមរាជជំនុំខ្ញុំឃើញថានៅក្នុងពេលនោះខ្ញុំឃើញនៅក្នុងភូមិខ្ញុំនៅក្នុងភូមិខ្ញុំមានបង្កើតសមាគមគេហៅថាជួយគ្នាជួយដល់អ្នកស្លាប់អញ្ចឹងគេមានហឹបនៅហឹបលុយដំកល់សម្រាប់ជួយអ្នកស្លាប់នៅពេលអ្នកមានអ្នកចូលមរណភាពអញ្ចឹងគឺថាមានលុយសម្រាប់ជួយទៅដល់ ជននោះដែលស្លាប់នោះអញ្ចឹងគឺថាគេមានហឹបរបស់គេសម្រាប់តម្កល់ប្រាក់ទាំងនោះអញ្ចឹងអានេះជាគំនិតសង្គមស៊ីវិលមួយដែលខ្ញុំកើតមកខ្ញុំដឹងក្តីខ្ញុំឃើញតាក់ទងនឹងបញ្ហាសមាគមជួយគ្នានៅក្នុងភូមិហើយរូបភាពផ្សេងៗទៀតដែលខ្ញុំបានជួបប្រទះដែរមានសមាគមមានដាវបិដាសាសនេះទីហោថាកសាងសាលារៀនអីចឹងទៅ រដ្ឋខ្វះខាតអីចឹងសង្គមហ្នឹងគឺថាជួយដើម្បីឲ្យកើតសាលារៀនហ្នឹងគឺថាមានប្រជាពលរដ្ឋយើងចូលរួមលុយកាក់សម្រាប់កសាងសាលាហ្នឹងអញ្ចឹងគឺមានបង្កើតជាសមាគមមានដាវបិដាសាសហើយបើពីចំនួនមុនដែរដែលខ្ញុំធ្លាប់ដឹងគឺថាមានសមាគមច្រើនសមាគមអ្នកសារព័ត៌មានសហជីព ឬក៏ក្លឹបកីឡាអីគឺថាយើងមានជាច្រើនតាំងពីសម័យមុនមកក៏ប៉ុន្តែសង្គមទាំងនេះហាក់ដូចជាបាត់ខ្លះទៅវិញនៅពេលដែលប្រទេសយើងកើតសង្គ្រាមនៅទសវត្សរ៍70យើងឃើញថានៅពេលនោះយើងខ្មែរយើងមានការធ្វើសង្គ្រាមកាប់សម្លាប់គ្នាអីចឹងទៅសិលធម៌ហាក់ដូចជាធ្លាក់ចុះបាត់បង់ ខ្លះទៅវិញដោយសារតែសង្គ្រាមធ្វើឲ្យចិត្តមនុស្សហ្នឹងគឺថាមានការចិត្តខូចខើណាស់នៅក្នុងពេលធ្វើសង្គ្រាមអញ្ចឹងហើយប៉ុន្តែបន្ទាប់ពីចិត្ត79មកបើយើងនិយាយពីគំនិតសង្គមស៊ីវិលគឺថាមានកើតឡើងវិញយើងឃើញថាសម័យនោះគេធ្វើស្ថិតិទៅឃើញថាមានអង្គការអន្តរជាតិចំនួន15ដែលមកចូលជើងនៅក្នុងអំឡុងទសវត្សរ៍80ហើយមកដល់អំឡុង 89 គឺថាមានកើនឡើងទៀតមានកើនទៅតាមការស្រាវជ្រាវរបស់អង្គការមួយចំនួនគឺថាមានរហូតដល់ 27 អង្គការអន្តរជាតិដែលមកជួយកសាងស្ដារប្រទេសខ្មែរឡើងវិញគឺប៉ុន្តែភាគច្រើនជាអង្គការអន្តរជាតិនៅពេលនោះអញ្ចឹងមកដល់សប្តាហ៍ថ្ងៃនេះចាប់តាំងពីកិច្ចព្រមព្រៀងមកឆ្នាំ 91 មកគឺថាចលនាសង្គមស៊ីវិលហ្នឹងកាន់តែកើនឡើងព្រមព្រៀងមែនទែនដោយសារច្បាប់យើង ប្រកាន់នៅរបបប្រជាធិបតេយ្យសេរីភូពៈហ្នឹងគឺថាបើកសេរីភាពដល់ប្រជាប្រដ្ឋដល់សង្គមហ្នឹងគឺថាឲ្យបង្កើតចងក្រងជាក្រុមសម្រាប់កសាងសង្គមស៊ីវិលអញ្ចឹងបញ្ហានេះបើយើងប្រៀបធៀបទៅថាសង្គមស៊ីវិលហ្នឹងមិនមែនទៅតែមានពេលឥឡូវនេះទេប៉ុន្តែគ្រាន់ថាពីមុនមកក៏យើងមានដែរប៉ុន្តែគ្រាន់ថាយើងអត់ប្រើពាក្យសង្គមស៊ីវិលយើងមិនបាននិយាយឲ្យចំប្រដៅថាងធ្វើអញ្ចឹងសង្គមស៊ីវិលអត់ធ្វើអញ្
mình đối chá, nâng khí khí ta mùi nạn đến viên cầm nợ sân cung xì vơ chả làm chìm nhé. Bà, bậc kết tới mình đối chá đối chìm miên cầm nợ sân cung xì vơ chả làm chìm hạ cá chui kia từ vinh từ máu ấy bị môn máu nên được hạ cá chui chai rụng lê thôi bình dạo chút cá con ở đây mà nó nơi ấy ở kết lấy thì bị đào máu nâng hay chui kia nên nam miên tục thật ra ấy cứ thắt tư máu ăn miên là vô ấy cả đó nên để tham miên là vô ấy cả đó cứ tham chia chôn dương chui thế nào bị đào máu chẳng con tai mà dương cất một đó bây giờ lời này cứ tham viêm miên cá prai pru bò prai pru sừng cung hay chỉ việc phiệp khoác hạt dương tới bị chia bỏ chả chả nó còn ở sự ban châu rúm này buộc còn khoác khoai hương chỉ việc phiệp chẳng việc thề từ lứa bản tục ở dụ vật chôn rồi có mấy sập ngay đó bằng post cùng silver tới cà châu rùm bò để dụ vật chôn nấng đang bay phải vừa bị cầm đất cùng silver đối với ông cả rồi thả ba giáng cứ thả cọt
châu rùm tràn chiến và tự mình mà phần là con ta cũng đứt đầm miền bị đào mới cứ cầm đứt mà nút chặt nó miền tràn chiến ta bị đào mà bà thế hay những khi mình chạm vào rắm từ lừa bạn nhiều cảm bạn mình đấy nhưng khi tha ông ca như vậy đó ra bạn từ từ ca chui control bị sầm nặng về chiếc vật không ai giếng để phụ quan mình tập sầm bạn chả còn một tay có bạn chạy phục tì ta tạm thời test sầm nặng một lúc dù lúc như khởi nhà nào đây mà là chấm nuôi nick chấm sôm chấm đẹp chun đại clay chấm pu mặt cha chấm nuôi rồi có sầm rau sạch chun đại cọt chui từ lư sầm cung silver từ lư này dự viện đã ra hay cọt chui hay cọt chanh mộc đen chẳng cứ tha bên dây pi cái hai ta tập chặt bao cọt cứ tha cọt small trong lòng cá chui cọt kết pi liệp sạc ra cọt trong bàn ấy đấy cọt tha trong bàn ao ta sầm cung silver nứng cứ tha miền cà ri chấm rau đồ đồ từ mộc hơi che chui kia thì mới ao mình đục che chui kia chẳng cọt trong bàn ấy đấy bởi vậy Phật giáo sơn có thà quật trong bản bôn quật trong bài dân tới phần là bởi dương vậy vì cả che chui khi sống khúm có thà quật trong bản thọ bây giờ ấy đây mình đôi thà bực cái nạp bạn vô bài dân tới quật quật xoay hòm nát quật đôi thà trong tranh mốc ấy dân tới phần đó chấm buộc nẹt mình tranh mốc cái thà kia trong bản ấy vì bị chia bớt khmai dương cái thà khơi bị chia bớt khmai dương cày cò dân tới cái chui đòi mình chọn bạn ấy nên giờ được lấy bà chắc xin phép nói cún hãy chỉ một tờ tiền này xem mình trình lúc mình tụt test những cái chuyện test là cả mình trình một tệ được bao nhiêu phần rồi dương tệ đâu thì nó sùng cung sự vật này sùng chi tao bảo mấy bạn chỉ biết thà à với tới chưa sùng cung sự vật đấy biết thà sùng cung sự vật cứ chi như vậy luôn cứ đôi chi ông ca cái đó thà bị bà đại bằng ca lang đòi cầm bảy vạn của mình nữa để quật một cái chi cầm láng máu hay đầm bầy chi chui từ đó sùng cung sự vật cứ ông ca đã thơ ca cầu được thật mà sùng cung sự vật cứ chi sùng cung muối đại đôi chi bọc hết ông ca chi tràn đại mau pi pa giờ rộp ở thu bông pro tập bông trong thuê ca chỉ nét sma chất đại thế bông một sân gì càng sma chất nhưng trong là với những thợ thuê ca nơi ông ca này cũng sôi đại ba trong trang thư ca mạ chất đây không ba nhầm trang đây và một hạt ít mà một trang ba một hạt mà vì nhóm nó cứ trang là giữa trang chui món trang chui và chưa vừa rót nó trang on trang một hạt đây này nhóm đã bay bình đăng nhóm sờ lạnh mà lại phiền mà trăng thì môi thì pi nhóm sờ lạnh ở đây đại hai tha cả lũ ba chặt khi nhom môn á chặt khi nhom toa cứ khi nhom chăng chui tìm phật chui này nè chui chân cây cầm ổn tu được cột cứ tài ta chăng ấy đôi khi phần tai tam lơ lơ tập hiệp tai dương miên chấm đai đăng phần na dương miên lơ tập hiệp phần na nhom chăng đấy mùi phần tai để tha về lớn nó về để thao về dương về chả tập về này tới chăng ai cô nó đi phơi chỉ nè mặt chặt ấy chăng á đồng về mùa hè đấy bạn mình trong economy thuê ca cho nên smart chất tốt lắm bây chui đó nè đấy nè cây cỏ nâng nè đôi tham ban điền sâu chơi chơi đấy hay chăng nó khui chúc mong sự kết khởi được nông sâu khăm ai yên nưng bây giờ nè đặt thuê ca smart chất chỉ nè cây cỏ rồi mùi còn nè miền tu tư đừng ông smart chất cứ nè cỏ chăn chỉ nè miền nè đây nè miền nè cỏ nè đặt smart chất thuê ca chăn những cái chơi chơi chưa chơi nè cỏ bạn là thời ca là smart chất năng phía chẳng cứ nhạc cỏ không có thả này cứ chia bạn này dây ruộng cứ tu sản nạp bọc cổ nhạc miên khắc có cái ai cứ chia nhạc smart chất hay nhạc cỏ khắc có cái ai cứ chia nhạc smart chất đôi cái này nhạc smart chất cứ dây ruộng thực chất bao nhiêu mong mình thả nhạc miên nhạc cỏ tầm miên thực chất trong chuối cứ bạn được không cứ à say từ lơ đom của tệ bọc cọt nâng ruộng xóm nâng ca miên ca chất đang là bọc cọt bà hai bộ xong nâng còn miền thảo và cá đang bay chui từ lớp này chồng nói nâng là tao bị miền phải cho giờ bay khác là bao mọi ai phải chấp bạn vừa miền phải do giờ tràn ưu tiên họ nhom được lực ở đôi chi ông ca muôi này khang mà chui việc cắt mọt cồn khmer nơi kiên khang nó miền sẽ đã phải giàu tràn đòi bây giờ bồ loạn dương ta bóng sinh kết kinh thà sinh cung sinh vân là không có thể cam bây giờ bao giờ nâng rừng mòm ở đây bông rừng mòm ông một hạt đấy bạn bao giờ cái thà về mình là cái nào rung móm ôm miền liệt nào rung móm rồi ấy giờ bộ loạn mai là nó cứ chừng nữa chưa ta chừng mong ông rung móm phần ta à say từ lời loạn thà ba chưa chôm chơi bao sừng cung sì vơ nâng đài
បរដ្ឋាភិបាលមិនជួយជំរុញរបស់សង្គមស៊ីវិលគ្រប់ទាំងអស់ក៏អង្គការអត់រឹងមាំដែរផ្នែកហ្នឹងក៏អត់រឹងមាំដែរសង្គមស៊ីវិលយើងគឺនៅមានការទន់ជាច្រើនប៉ុន្តែក៏បានការគ្រប់គ្រងច្រើនពីសង្គមរបស់ប្រជាពលរដ្ឋក៏ដូចជារដ្ឋាភិបាលនិងសហគមន៍អន្តរជាតិដែរចំពោះការយល់ដឹងរបស់ប្រជាពលរដ្ឋយើងតកតងទៅនឹងសង្គមស៊ីវិលដែលបានបញ្ចេញមតិអំបញ្ញមីនេះតើលោកយល់ឃើញយ៉ាងណាដែរបាទចំពោះការយល់ដឹងអំបញ្ញមីនតាមរយៈការជម្រាបជូនរបស់ប្រជាពលរដ្ឋយើងខ្ញុំឃើញថាគាត់មានការយល់ដឹងមកកម្រិតហើយចំពោះសង្គមស៊ីវិលគឺថាប៉ុន្តែគាត់ផ្ដោតចំខ្លាំងទៅលើតែអង្គការក្រៅរដ្ឋាភិបាលបាទគាត់មិនបានផ្ដោតចំទៅលើអ្វីដែលជាគំនិតសង្គមដែលចងក្រងឡើងដើម្បីជួយគ្នារួមគ្នាគឺថាគាត់នៅកន្លែងហ្នឹងគឺថាមិនទាន់យល់ដល់អញ្ចឹងគឺថាគំនិតសង្គមស៊ីវិលគឺជាគំនិតចែករំលែកផលប្រយោជន៍គឺជាគំនិតមានសកម្មភាពរួមគ្នាអញ្ចឹងគឺមិនមែនផ្ដោតតែទៅលើអង្គការក្រៅរដ្ឋាភិបាលទេគឺថាសំខាន់គឺប្រជាពលរដ្ឋខ្លួនឯងចេះចងក្រងជាសមាគមចេះចងក្រងជាសហគមន៍ដើម្បីជួយគ្នាទៅវិញទៅមកសំខាន់ណាស់គុណចំពោះប្រសាទរបស់លោកនិងវត្តមានរបស់លោកនៅក្នុងកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍នៅក្នុងថ្ងៃនេះលោកលោកស្រីនិងកញ្ញាទូទាំងស្នេហជនជាទីគោរពកិច្ចពិភាក្សារវាងនាងខ្ញុំនិងលោកផេងហូនៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះហើយជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងជួបជាមួយនឹងលោកអ៊ុយប៊ុនវិវិញម្ដងចាសសូមអញ្ជើញអរគុណនងធូលោកលោកស្រីពេញមិត្តទូរទស្សនជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញឲ្យលោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងអៃអាដាមទេពនីថាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមអញ្ជើញការចុះឈ្មោះថ្មីនៅក្នុងឆ្នាំ2007នេះយើងចុះឈ្មោះប្រជាពលរដ្ឋបាន907,920នាក់គឺត្រូវជា 133% នៃចំនួនប៉ាន់ស្មានប្រជាពលរដ្ឋដែលត្រូវចុះឈ្មោះក្នុងឆ្នាំ2007នេះហើយក្នុងដំណើរការចុះឈ្មោះបោះឆ្នោតនេះដែរគឺមានប្រជាពលរដ្ឋមករាយការណ៍លុបឈ្មោះចេញពីបញ្ជីបោះឆ្នោតហ្នឹងចំនួន 82,253 នាក់ដោយឡែកតាក់ទងនឹងបញ្ជីឈ្មោះនៅក្នុងទម្រង់1025ដែលត្រូវលុបចេញពីបញ្ជីបោះឆ្នោតនោះគិតតាំងពីថ្ងៃទី2ខែសីហារហូតដល់ថ្ងៃទី20ខែតុលាឆ្នាំ2007នេះមានប្រជាពលរដ្ឋចំនួនប្រមាណ 90,577 នាក់បានមកតវ៉ាដើម្បីលុបឈ្មោះចេញពីទម្រង់1025សរុបទៅតាមតួលេខប៉ាន់ស្មាននេះយើងឃើញថាចំនួនប្រជាពលរដ្ឋមាននៅក្នុងបញ្ជីបោះឆ្នោតហ្នឹងគឺប្រមាណ 8,61,000 នាក់ទោះយ៉ាងណាក៏ដោយនេះគ្រាន់តែជាតួលេខបណ្ដោះអាសន្នប៉ុណ្ណោះហើយក្រោយពីការបញ្ចប់ការប្តឹងតវ៉ានិងការដោះស្រាយបណ្ដឹងហើយក្រោយពីការបញ្ចូលទិន្នន័យកោជបនឹងធ្វើការផ្ដល់សុពលភាពជាផ្លូវការទៅលើបញ្ជីបោះឆ្នោតនោះហើយខ្ញុំក៏សូមជាតកាសជម្រាបក្នុងឱកាសនេះដែរគឺថានៅពេលចុះឈ្មោះបោះឆ្នោតជាង30ថ្ងៃនេះនៅគ្រប់គុំសង្កាត់មានប្រជាពលរដ្ឋចំនួនប្រមាណ 323,731 នាក់បានមកសុំកែតម្រូវទិន្នន័យឬក៏ឈ្មោះអក្សរាវិរុទ្ធការកំហុសឆ្គងអក្សរាវិរុទ្ធនៅក្នុងឈ្មោះរបស់ខ្លួនលើបទីបោះឆ្នោតបាទខ្ញុំសូមអនុញ្ញាតជម្រាបពីប្រវត្តិខ្លះដែលមានឈ្មោះជនបរទេសនៅក្នុងបញ្ជីបោះឆ្នោតនៅក្នុងការបោះឆ្នោតឆ្នាំ98ដែលកោជបធ្វើការចុះឈ្មោះថ្មីទាំងអស់នោះទោះបីយើងមិនប្រើប្រាស់បញ្ជីបោះឆ្នោតដែលអ៊ុនតាក់មានក៏ដោយក៏តែអ្នកដែលមានប័ណ្ណបោះឆ្នោតចេញដោយអ៊ុនតាក់នោះក៏មានសិទ្ធិយកប័ណ្ណនេះមកចុះឈ្មោះបោះឆ្នោតបានអញ្ចឹងទេក្នុងការចុះឈ្មោះឆ្នាំ93នៅការចុះឈ្មោះរបស់អ៊ុនតាក់នោះបញ្ហាសញ្ជាតិគឺយើងមិនទាន់មានច្បាប់សញ្ជាតិទេអញ្ចឹងទេប្រជាពលរដ្ឋដើម្បីចុះឈ្មោះបានបញ្ជាក់ថាខ្លួនជាខ្មែរនឹងមានតែសាកសី2នាក់ក៏អាចចុះឈ្មោះបោះឆ្នោតបានដែរអញ្ចឹងទេករណីបានមិនសល់មកហើយជារៀងរាល់ឆ្នាំកោជបបានធ្វើការលុបទៅតាមឯកសារដែលមានហើយរហូតមកដល់ពេលនេះគឺថានៅខេត្តមួយចំនួនមានឈ្មោះបញ្ជីឈ្មោះជនអន្តោប្រវេសន៍ដែលមានការងាយស្រួលដែលយើងធ្វើការលុបឈ្មោះចេញបញ្ជីបោះឆ្នោតអញ្ចឹងទេរយៈពេលប្រមាណឆ្នាំតាំងពីក្រោយឆ្នាំ2003នេះយើងបានធ្វើការលុបឈ្មោះដែលមិនត្រឹមត្រូវតាមច្បាប់បោះឆ្នោតនេះច្រើនណាស់ហើយហើយរហូតដល់ពេលនេះគឺថាអាចថាមានគណៈបកឬអ្នកនយោបាយមួយចំនួនតែងតែអះអាងពីករណីទាំងអស់នេះក្នុងហេតុផលនយោបាយទោះយ៉ាងណាក៏ដោយក៏សូមប្រជាពលរដ្ឋយើងទាំងអស់គ្នាមេត្តាពិនិត្យបញ្ជីឈ្មោះនេះទាំងអស់គ្នាហើយក្នុងករណីឃើញឈ្មោះ
thà chun bỏ được thế đại luôn mình ca song sái cứ ai thưa ca phát đăng to và đầm bay lục chung môn trên bàn hay ca sầm rách lục rồi mình lục rồi bỏ cô cho bỏ nó cứ ai lơ mù than này ai cái xa chạy đại đại dương từ tuổi bán pin nặng phát đăng rồi tam ca sai chưa rồi bỏ cô cho bỏ to mà sầm mắc quân bắt sầm phiền bắt chấm bắt đập pin sầm chặt tập này dương chung sầm chuyện ở lục sấy tam đan là cam vị thi bỏ dương chung chung môn năng lục không vị thi mình đòn sầm chướng ác quân lục bùn mỹ លោករដ្ឋមន្ត្រីទូតទេសនាជនជាទីគោរពជាបន្តទៅនេះសូមគោរពអញ្ជើញតាមដានទស្សនាការបង្ហាញជូនពីជនមកប្រមកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដូចទៅទេសូមគោរពអញ្ជើញ លោកសេតរទស្សនកិច្ចជនជាទីក្រុមកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍មានផ្សាយជូននៅរៀងរាល់យប់ថ្ងៃអាទិត្យកាលកម្មវិធីព័ត៌មាននិងផ្សាយជូនឡើងវិញនៅរៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 0:00 លោកអ្នកអាចចូលរួមបញ្ចេញជាយោបល់តាមរយៈទូរស័ព្ទកັບផ្ញើជាខ្សែវីដេអូកັບផ្ញើជាសំឡេងជាអ៊ីមែល SMS និងចូលទៅក្នុងវេបសាយដែលមានលើកញ្ចក់ទូរទស្សន៍ស្រាប់ នៅក្នុងពេលនេះកម្មវិធីរបស់យើងដល់ទីបញ្ចប់ទៅហើយសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់លោកនាងសូមជូនពរមានសុភមង្គលគ្រប់ក្រុមគ្រួសារជួបគ្នានៅសប្តាហ៍ក្រោយនៅក្នុងពេលនេះខ្ញុំបាទកម្មវិធីក៏ដូចជាអ្នករៀបចំកម្មវិធីសូមអរគុណសូមជម្រាបលា